ដែលបន្ថែមទៅលើសាវនាការបង្ហាញឯកសារចំនួន 16,561 ត្រូវបានទទួលយក មានន័យថាឯកសារពតាងរាប់ម៉ឺនទំព័រ ឯកសារទាំងអស់នេះ មានរួមទាំងបញ្ចូលឯកសារសហការកម្ពុជាប្រជាធិបតេយ្យ ស្នាដៃវិភាក កំណត់ត្រាខ្សែអត្ថសម្លេង និងវីដេអូ នឹងការស្ដាប់ចម្លើយដែលធ្វើឡើងដោយសហចក្រមស៊ើបអង្កេតនិងបទសម្ភាសន៍ដោយមជ្ឈមណ្ឌលឯកសារកម្ពុជាដំណើរការនីតិវិធីសាវនាការមួយយ៉ាងហោចណាស់សាក្សីនឹងដើរបណ្ដឹងរដ្ឋបាលវិនិច្ឆ័យចំនួន 1000នាក់ត្រូវបានស្ដាប់ចម្លើយក្នុងការស៊ើបអង្កេតយើងក្នុងនាមការិយាល័យសហប្រញ្ញាសូមសម្ដែងនឹងការអរគុណចំពោះយ៉ាងជ្រាលជ្រៅដល់សាក្សីអ្នកជំនាញ នឹងដើរបណ្ដឹងរដ្ឋបាលវិនិច្ឆ័យដែលបានផ្ដល់រឿងរ៉ាវរបស់ខ្លួនហើយអរគុណដល់សាក្សីរាប់រយនាក់ដែលបានស្ដាប់ចម្លើយក្នុងកំឡុងពេលស៊ើបសួរនិងអរគុណដល់អ្នកដែលបានផ្ដល់សក្ខីកម្មនៅក្នុងសាវនាការយើងដឹងថាអ្នកទាំងនោះភាគច្រើនបានទទួលរងទុកយ៉ាងវេទនាក្នុងកំឡុងនៃរបបកម្ពុជាប្រជាធិបតេយ្យហើយយើងយល់អំពីការលំបាកក្នុងការរំលឹកឡើងវិញ នឹងការរៀបរាប់អំពីការចងចាំគួរឲ្យខ្លោចផ្សាបែបនេះអំពីភាពអាម៉ាស់នៃការធ្វើឲ្យទៅជាទាសករអំពីការឈឺចាប់នៃអាពាហ៍ពិពាហ៍ដោយបង្ខំឬការរំលោភសេពសន្និវេយនិងអំពើការស្លាប់អ្នកជាទីស្រឡាញ់របស់ខ្លួនចំពោះសាក្សីនឹងដើរបណ្ដឹងរដ្ឋបាលវិនិច្ឆ័យទាំងអស់យើងសូមថ្លែងអំណរគុណចំពោះភាពអង់អាចក្លាហានរបស់ពួកគាត់ ពួកគាត់គឺជាវីរៈជនពិតនៅក្នុងសំណុំរឿងនេះហើយការចូលរួមចំណែករបស់ពួកគាត់គឺដើម្បីបុព្វហេតុនៃយុត្តិធម៌សម្រាប់ជនរងគ្រោះទាំងអស់ដោយរួមទាំងអ្នកដែលមិនបានផ្ដល់សក្ខីកម្មដោយសារតែបានបាត់បង់ជីវិតនៅក្នុងរបបនោះសូមអរគុណបាទអរគុណបាទមុននឹង សូមសួរមិនសាច់ថ្មីមកទៀតលោកវិទ្យាវិទ្យាគូពេបញ្ហានៃដំណើរការសំណាកានៅថ្ងៃស្អែកដែលធ្វើត្រីសន្តានតបចុងក្រោយតើលោកបានពិភាក្សាជាមួយនឹងកងដៃរបស់លោកទេពោះឥឡូវនេះដល់ពេលលោកបានស្ដាប់រួចហើយថាតើលោកនួនជាគាត់ធ្វើត្រីថ្លែងសន្តានតបចុងក្រោយដែរឬទេហើយបើគាត់ធ្វើគាត់ធ្វើនៅពេលណាហើយធ្វើនៅទីកន្លែងណា Mr. President, I understand your question, but I'm not very inclined to discuss too much my conversation with Nguyen Chia. However, at this stage, I'm not feeling inclined at all to respond. However, we will have one last session, and if anything changes, I will let the senior legal officer know through email. But if he's going to speak tomorrow, or if he wants to appear at all, or whether we are going to speak at all. Đại sao chứ và dân địa bàn đăng muốn tới ông nhầm đây đang nghiệp chom đang cà cốc cường hồ này thì ở bàn là ở miền một sân tập hiếp và miền bạc cà bẹ pon thì mới đang vào hàng sau tu ấy những cái dân tập rộng rùa là mới ở bên chạy cái tí nắng việt và phật tử bàn là ở mình đang thấy bạn ba hay sắm nà ca sắm sarana top trong coi được bà thà về nhá nộp được ní ở bàn chom tam pê bìa bàn cầm nát hay nơi được xuyên ní ông nhầm đây đang mình thưa sắm nà ca thì អង្គជំរះប្រកាសផ្អាកកិច្ចដំណើរការសកម្មភាពសម្រាប់ថ្ងៃនេះទៅនេះសកម្មភាពលើកទៅបន្តធ្វើនៅថ្ងៃស្អែកថ្ងៃសុក្រទី23ខែមិថុនាឆ្នាំ2017ដែលនឹងចាប់ផ្ដើមពីម៉ោង9ព្រឹកហើយសកម្មភាពនៅថ្ងៃស្អែកនេះអង្គជំរះនឹងធ្វើសកម្មភាពស្ដាប់ដោយសន្តានបិទបញ្ចប់កិច្ចពិភាក្សានឹងដោលលើតំណរឿងស៊ុនស៊ុនពី ស្លែងចុងក្រោយរបស់ជនជាប់ចោតសូមភីគីជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់នេះហើយប្រកបឲ្យអនុរិយមន្ត្រីខំខាំងនាំខ្លួនលោក
ខ្ញុំនឹងជម្រាបជូនអង្គជំនះនឹងរៀបចំនឹងការគ្រប់គ្រងនឹងបកអោយនាំខ្លួនគាត់តាំងពីរូបត្រឡប់ចូលរួមសកម្មភាពនៅថ្ងៃស្អែកឲ្យបានមុនម៉ោង 9 ព្រឹកសម្រាប់ចុះសូមអញ្ជើញក្រោយឈរ